អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកទី1ហើយដែលអង្គសកុនកញ្ញាកាត់សក់ឲ្យកូនប្រុសដោយខ្លួនឯងចំណែកឯឆលីវិញនៅឡើងស្ងៀមពិតជាមានក្តីសុខតែម្ដងមហាជនពិតជាស្គាល់តារាចម្រៀងមានប្រជាប្រិយភាពគឺអ្នកនាងអង្គសកុនកញ្ញាយ៉ាងណាមិញអ្នកនាងទៅតែទទួលបានកាដូសម្រាប់ជីវិតក្រោយរៀបការរួចក្មេងប្រុសដ៏គួរឲ្យស្រឡាញ់ម្នាក់ឈ្មោះអឹងបញ
Lee. Pi mui thngai teu mui thngai Charlie mien ka prae pruol mok muat kan tae ku oy srolanh khlang lang. Chumnai ae masal mynh ni ne thngai ti 3 khai mesa chnam 2020 ke proteh khoeng ok sakon kanya ban kat sok che leuk dambong oy kon proh rop khluon. Hai wai da ster mun ku oy chue nu ku Charlie cheh nah mak mak kat sok oy neu lang sngiem tae mdong. Dara rup ni ban phjop sa khlai mui tha ថ្ងៃ នេះ កាត់ សក់ ចេញ ម្ដង កាត់ លើក ដំបូង របស់ គាត់ ហើយ ចា ដើម្បី កាន់តែ ជ្រាប ច្បាស់ នោះ ថាតើ ឆូលី គេ នៅ ស្ងៀម បែប ណា សូម ទស្សនា វីដេអូ នេះ ទាំង អស់ គ្នា